ាររន្ធត់ខ្លាំងណាស់អតីតប្រពន្ធមេឃុំចង់កស្លាប់ក្បែរផ្លូវសង្ស័យទៅចិត្តមានជំងឺប្រចាំកាយច្រើនពេកខេត្តបាត់ដំបងដោយប្រពន្ធអតីតមេឃុំព្រៃប្រស្ដាច់ម្នាក់បានចង់កស្លាប់នៅធ្នឹមកម្មចន្ទាក្បែរផ្លូវក្នុងភូមិសង្ស័យទៅចិត្តមានជំងឺប្រចាំកាយជាច្រើនមុខដោយប្រជាពលរដ្ឋនៅនឹងកន្លែងកើតហេតុបានប្រាប់ឲ្យដឹងថាករណីស្ត្រីម្នាក់កើតខ្លីធ្វើអត្តឃាតបញ្ចប់ជីវិតខ្លួនឯងនេះបានបង្កការភ្ញាក់ផ្អើលនៅវេលាព្រលឹមថ្ងៃទី29ខែមេសាឆ្នាំ2024ស្ថិតនៅក្នុងភូមិ13មករាសង្កាត់ព្រែកប្រស្ដាច់ក្រុងបាត់ដំបងនៅខេត្តបាត់ដំបងដែលស្ត្រីរងគ្រោះសង្ស័យធ្វើអត្តឃាតតាំងពីវេលាទៀបភ្លឺព្រោះជាទម្លាប់គាត់តែងតែក្រោកពីព្រលឹមហាត់ប្រាណរៀងរាល់ម៉ោង 4:00 នាទីព្រឹករាល់ថ្ងៃទំនងក្រោកពីដំណេកមកបញ្ចប់ជីវិតតែម្ដងនៅនឹងធ្នឹមចិន្តាដែកមុខសិប្បកម្មផលិតនំប៉័ងតែម្ដងស្ត្រីរងគ្រោះមានជំងឺជាច្រើនមុខដូចជាជំងឺលើឈាមទឹកនោមផ្អែមជាដើមបើតាមប្រភពដដែលបានបញ្ជាក់បន្ថែមនឹងទីថាជនរងគ្រោះមានឈ្មោះកឹមលីភេទស្រីអាយុ70ឆ្នាំបច្ចុប្បន្នរស់នៅភូមិសង្កាត់កើតហេតុខាងលើក្រោយចុះពិនិត្យសមត្ថកិច្ចជំនាញបានប្រគល់សាកសពទៅឲ្យសាច់ញាតិក្រុមគ្រួសារដើម្បីរៀបចំធ្វើបុណ្យទៅតាមប្រពៃណី